Công tay sợ bài sợ bài chỗ chân em. Mẹ khôl mốc tha. Bọn ôn khliết ngay hai. Lên tròn sợ bài tiết tư chứa bê đa xâm rộng tập này tử vinh. Bọn bọn chứa tì cổ rộp án. Nói bê tâm mây nì. Cô xa mùi bàn sợ bài khai tư chứa tục. Đã bọn cô ở miền cà rà nơi phía bà áo giang kháng. Lớ bàn đánh tùm nè tùm nông xung cùm. Bọn tò bì công tay sợ bài sọc sọc. Bài chứa khai tư chứa rương mùi tục đo sông vế. Nâng tục đo kìm cọm. ក្រោយពេលដែលរឿងរ៉ាវទាំងអស់នេះកើតមានឡើងធ្វើឲ្យបងប្អូនក្រុមគ្រួសារជាច្រើនពិតជាមានការសោកស្ដាយយ៉ាងខ្លាំងជាពិសេសកំពុងតែមានការសោកសង្រេងមែនទែនស្របពេលដែលបញ្ហាកំពុងតែផ្ទុះកក្រើកនៅមួយរយៈចុងក្រោយនេះរឿងរ៉ាវសប្បាយខ្លាំងទៅជាទុកដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ សម្រាប់ជាបាននៅមន្ទីរពេទ្យត្រឹមតែរយៈ3ទៅ4ថ្ងៃតែប៉ុណ្ណោះហើយធ្វើឲ្យគ្រួសារមិត្តភ័ក្តិស្វាមីនិងកូននឹងពិតជារន្ធត់ចិត្តយ៉ាងខ្លាំងសោកស្ដាយពន់ពេកឥតឧបមាស្ត្រីរូបនេះមានឈ្មោះហងស្រីរួនហៅស្រីពៅអាយុ31ឆ្នាំបានទទួលអនិច្ចកម្មទៅនៅក្នុងថ្ងៃទី17ខែមេសាឆ្នាំ2022ដោយសារតែជំងឺគ្រុនឈាមឯវិធីបន់បានធ្វើឡើងនៅក្នុងភូមិ អូតាប្រាក់ខុំពួកស្រុកពួកនៃខេត្តសៀមរាបបើយើងទៅតាមការបញ្ជាក់ដោយមើលឃើញអំពីការឃ្លាតឆ្ងាយយ៉ាងរហ័សដូច្នេះស្វាមីរួមជាមួយនឹងមិត្តភក្តិជាច្រើនបានសម្ដែងនៅអារម្មណ៍អាណិតអាសូរនិងអាឡោះអាឡៃជាខ្លាំងខណៈដែលកូនស្រីត្រូវកំព្រានិងខ្វះភាពកក់ក្ដៅពីម្ដាយទាំងគួរឲ្យស្ដាយរីឯស្វាមីខ្លាចទៅជាបរិបពោះម៉ៃដែលមានកូនមួយហើយសាច់ញាតិនិងមិត្តភក្តិ របស់អ្នកជំងឺខាងលើបានបង្ហោះសារក្តុកក្តួលរៀបរាប់នៅលើបណ្ដាញទំនាក់ទំនងសង្គមទាំងគួរឲ្យអាណិតអាសូរថាថ្ងៃនេះក្រុមគ្រួសារខ្ញុំមានទុកជាទម្ងន់បានបាត់បង់មនុស្សជាទីស្រឡាញ់ឃ្លាតឆ្ងាយពីបេះដូងគាត់ហើយធ្លាប់និយាយថាស្រឡាញ់សំលៀកបំពាក់ក្រុមហ៊ុនដែលគាត់បានធ្វើការណាស់ហើយក្រុមគ្រួសារបានសម្រេចចិត្តស្លៀកឈុតនេះជូនគាត់ជាលើកចុងក្រោយសូមដួងវិញ្ញាណក្ខន្ធរបស់គាត់ ចូលគាត់ជាលើកចុងក្រោយសូមដួងវិញ្ញាណក្ខន្ធរបស់គាត់ទៅកាន់សុគតិភពដល់ទីខ្ពស់ឋានកុំបីឃ្លានឃ្លាតឡើយចំណែកដាលីកាដែលជាអ្នកលក់ឬក៏ជាអ្នកសបិនសូមឲ្យមានសំណាងល្អនិងស្រឡាញ់ចង់ប្រាប់អ្នកគ្រប់គ្នាថាគ្រប់យ៉ាងអរគុណដែលតែងតែស្ដាប់នៅរឿងរបស់គាត់នៅពេលកន្លងទៅនិងអរគុណដែលតែងតែគំនរគាត់ នឹងចង់ធ្វើឲ្យមានទង្វើល្អល្អនៅក្នុងនោះផងដែរហេតុតែជាបងប្អូនពិតជាគួរឲ្យស្ដាយខ្លាំងណាស់ហើយនៅក្នុងនោះផងដែរមានគណនី Facebook មួយដែលមានថាសូហ្វាតាក៏បានលើកឡើងផងដែរថាហេតុអ្វីប្អូនអាយុខ្លីម្លេះបងស្ទើរតែមិនគួរឲ្យជឿនៅពេលដែលទទួលបានដំណឹងដែលអូនលាចាក់លោកទៅស្ទើរតែនឹកស្មានមិនដល់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា